បាទអនុញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយខ្ញុំបាទសូមលើកនៅអត្ថបទព័ត៌មានមួយដែលគួរឲ្យបាទសង្វេគណាស់ហេតុការណ៍ដ៏គួរឲ្យភ្ញាក់អើលមួយបាទកាលពីម្សិលមិញបាទបរោះពីរនាក់នឹងបាទបានចូលទៅចាប់ទានៅក្នុងលូតែបែរជាជួបរឿងអកុសលបាទស្លាប់បាត់បង់ជីវិតនៅក្នុងលូបាទបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋបាទនឹកស្មានមិនដល់ថាមានករណីនេះកើតឡើងបាទអញ្ចឹងប្រិយមិត្តចង់ដឹងថាតើមូលហេតុពិតនៃករណីនេះទៅជាយ៉ាងណានោះបាទសូមតាមដាននៅអត្ថបទបាទដូចតទៅបាទអនិច្ចាមេតកម្មកសំណងលូនចូលក្នុងលូដេញចាប់ទា5ក្បាលតែអកុសលបែរជាជួបរឿងស្មានមិនដល់មួយនេះកើតឡើងភ្នំពេញពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយកាលពីរសៀលថ្ងៃទី4ខែមេសាឆ្នាំ2020នៅសង្កាត់បាក្រាំងខ្លុងខណ្ឌសែនសុខរាជធានីភ្នំពេញមានករណីបុរសជាកម្មករសំណង់ពីរនាក់សម្រាកពីការងារឃើញទេចូលក្នុងលូហើយបានដេញចាប់យកមកឡើងកុកវិញហើយមិនដឹងថាយ៉ាងដូចម្តេចស្រាប់តែបាត់ខ្លួន73ម៉ោងក៏មានការភ្ញាក់ផ្អើលឆោឡោដល់ប្រជាពលរដ្ឋនៅក្បែរនោះបន្ទាប់ពីមិនឃើញចេញមកវិញប្រជាពលរដ្ឋនៅតំបន់នោះក៏បានយកអេស្កាវ៉ាទ័របាទមកកាយតាមរកតាមលូបាទពេលនេះគឺរកឃើញហើយបាទជាអកុសលបរិះទាំងពីរនោះគឺបានបាត់បង់អាយុជីវិតទាំងពីរទៅហើយប្រភពព័ត៌មានបន្តទៀតថាពេលនោះបរិះរូបនោះក៏បានបាក់ចាប់សត្វទាចំនួន5ក្បាលក៏បន្តចូលតាមរកសត្វទាបន្តទៀតប៉ុន្តែបានបាត់ខ្លួនមិនឃើញចេញមកវិញក្រោយមកដោយសារបាត់ខ្លួនមិនឃើញចេញមកនោះបាទបរិះម្នាក់ទៀតហ្នឹងដែលជាកម្មករសំណង់ដូចគ្នាក៏ចូលទៅតាមរកបាទបណ្ដាលឲ្យបាត់បង់បាទខ្លួនទាំងពីរអ្នករហូតដល់ម៉ោងប្រមាណ6ល្ងាចនេះទើបមានក្រុមបាទជួយសង្គ្រោះនឹងបានបាទរកឃើញនៅកម្មករទាំងពីរអ្នកនោះតែពួកគេបានស្លាប់បាត់បង់ជីវិតទៅហើយជនរងគ្រោះទាំងពីរអ្នកនេះមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយនោះទេដោយសារតែរងចាំការធ្វើកោសលវិច័យពីសមត្ថកិច្ចជាមុនសិនបាទចឹងគួរឲ្យបាទសោកសង្រេចណាស់បាទជួយទាបាទជាបាទស្លាប់ខ្លួនឯងទៅវិញបាទនេះជាបបពិសោធន៍មួយណាបាទលូហ្នឹងយើងចេះតែលូនទៅវាអាចបាទហប់ខ្យល់អត់អុកស៊ីហ្សែនបាទស្លាប់ដាច់ខ្យល់បាត់ដែរបាទអញ្ចឹងអាករណីនេះគឺថាបរិសុទ្ធម្នាក់ទេបាទដេញចាប់ទេហ្នឹងបានហើយ5យកមកឡើងកោកអញ្ចឹងណាហើយស្រាប់តែនឹកឃើញយ៉ាងម៉េចបាទទៅរកមើលទៀតបាទទៅរកទៅបាទបាត់បរិសុទ្ធដំបូងគេហ្នឹងចូលទៅចាប់បាត់ប្រហែល2 3ម៉ោងរកមិនឃើញបាទបរោះម្នាក់ទៀតហ្នឹងនឹកឃើញថាទៅតាមរកបាទមានអីទៅរកហ្នឹងបាទនៅជាប់នៅក្នុងលូហ្នឹងបាទស្លាប់ទាំងពីរអ្នកតែម្ដងបាទនៅក្បែរគ្នាហ្នឹងតែម្ដងបាទអញ្ចឹងគឺគួរឲ្យសោកស្ដាយណាស់បាទសូមចែករំលែកដល់ក្រុមគ្រួសារហើយក៏ជាបទពិសោធន៍មួយបាទឲ្យដឹងថាបាទមានករណីអញ្ចឹងកើតឡើងដែរបាទបាទសូមជួបនៅអត្តបទនេះបាទសូមអរគុណ